ពលរដ្ឋជប៉ុនចូលរួមអបអរពិធីបុណ្យគ្រីស្មាស់និងផ្ដល់កាដូបង្ហាញក្តីស្រឡាញ់កាលពីថ្ងៃទី22ខែធ្នូឆ្នាំ2023នេះគឺគេបានឃើញនៅក្រុម Santa Claus ដែលមានចំនួនជិត300នាក់មកចែកកាដូនិងជូនពរទៅកាន់អ្នកដំណើរនៅតាមផ្លូវនិងហាងលក់ទំនិញនៅក្នុងតំបន់ Marono Usi ដែលជាតំបន់អាជីវកម្មនិងទិញទំនិញដ៏ធំមួយនៅកណ្ដាលទីក្រុងតូក្យូប្រទេសជប៉ុនក្រុម Santa Claus ភាគច្រើនគឺជាបុគ្គលិកធ្វើការនៅក្នុងក្រុមហ៊ុននៅតំបន់ក្បែរក្បាននេះពួកគេបានយកកាដូជាច្រើនមកចែកឲ្យអ្នកដំណើរនៅតាមផ្លូវដើម្បីបង្កើតនូវក្តីសប្បាយរីករាយឡើងវិញក្រោយពីការរៀបចំកម្មវិធីជួបជុំមនុស្សម្នាដែលបានធ្លាក់ចុះនៅក្នុងប្រទេសជប៉ុនដោយសារតែជំងឺរាតត្បាត COVID-19 នេះពេលកន្លងមកអ្នករៀបចំកម្មវិធីបានលើកឡើងថានៅក្នុងឆ្នាំ2023នេះគឺមានអ្នកចូលរួមសរុបចំនួន294នាក់ដែលពួកគេគឺមកពីក្រុមហ៊ុនចំនួន41ក្រុម Santa Claus នឹងចូលរួមនៅក្នុងកម្មវិធីនេះត្រូវបានបែងចែកជា3ក្រុមដូចជាក្រុមទី1ជាក្រុមចែកវត្ថុតូចៗសម្រាប់តុបតែងដើមគ្រីស្មាស់នៅតាមហាងលក់ទំនិញក្រុមទី2ជាក្រុមរងចាំស្វាគមន៍មនុស្សម្នានៅខាងក្រៅហាងទំនិញនិងថតរូបផងដែរក្រុមទី3ជាក្រុមនាំគ្នាជួយរើសសម្រាមនៅតាមដងផ្លូវនិងសម្អាតទីធ្លាអ្នកនាងយូរីកាអៃសវៈជាបុគ្គលិកធ្វើការនៅក្នុងក្រុមហ៊ុនមួយនៅក្បែរតំបន់នេះបានបញ្ជាក់ថាសេចក្តីស្រឡាញ់នៅក្នុងពិធីបុណ្យគ្រីស្មាស់របស់នាងគឺជាកម្លាំងចិត្តដ៏ធំធេងដែលធ្វើឲ្យនាងសម្រេចចិត្តចូលរួមនៅក្នុងកម្មវិធីនេះអ្នកនាងនិយាយថាខ្ញុំចូលចិត្តពិធីបុណ្យគ្រីស្មាស់ណាស់ហើយខ្ញុំគិតថាវាជាការល្អប្រសើរប្រសិនបើខ្ញុំបានចូលរួមសប្បាយរីករាយជាមួយនឹងអ្នកដែលរស់នៅក្នុងទីក្រុងនេះ